សាយ័ន្តសុស្ដីបងប្អូនទាំងអស់គ្នាបាទនៅល្ងាចនេះខ្ញុំបាននាំយកអន្តរបទមួយស្ដីអំពីបច្ចេកទេសដាំត្រឡាចឲ្យបានផ្លែច្រើនថាតើវិធីសាស្ត្រការដាំបែបណាដែលនាំឲ្យត្រឡាចផ្លែច្រើនបាទអ៊ំស្រីមាសជនមានអាយុ60ឆ្នាំជាកសិកររស់នៅភូមិរលួសឃុំស្រយៅស្រុកស្ទឹងសែនខេត្តកំពង់ធំមានបទពិសោធន៍ដាំបន្លែទទួលបានទិន្នផលខ្ពស់ជាងអ្នកដែលរស់នៅក្នុងតំបន់របស់គាត់ពីព្រោះអ៊ំស្រីមានបទពិសោធន៍ដាំដំណាំតាំងពីតូចមកម្លេះជាពិសេសក្នុងរបបប៉ុលពតគេបានចាត់តាំងឲ្យអ៊ំស្រីជួយដាំបន្លែសម្រាប់ផ្គត់ផ្គង់អ្នកភូមិថែមទៀតផងដូច្នេះយើងខ្ញុំសូមលើកយកបទពិសោធន៍របស់អ៊ំស្រីមាសជនមកបង្ហាញជូនដូចខាងក្រោមក៏របៀបរក្សាទុកគ្រាប់ពូជសម្រាប់រដូវក្រោយដើម្បីជ្រើសរើសពូជទុកដាំនៅរដូវបន្ទាប់ទៀតអ៊ំស្រីបានរើសយកផ្លែណាដែលទុំល្អមកពុះហើយខ្វែងយកគ្រាប់វាមកហាលឲ្យស្ងួតរួចយកស្បៃឬក្រណាត់មកចងខ្ចប់ទុកដោយគ្រាប់ពូជដតីទៀតដែរគាត់បានបញ្ជាក់ថាពេលខ្វែងយកគ្រាប់វាមកហាលសូមគម្រាមទឹកឲ្យសោះខរបៀបរៀបចំរណ្ដៅសម្រាប់ដាំការរៀបចំរណ្ដៅសម្រាប់ដាំត្រូវជ្រើសរើសយកដីកន្លែងណាដែលខ្ពស់ដើម្បីការពារកុំឲ្យជន់ទឹកនៅរដូវវស្សាបើដាំនៅខែមេសាឬឧសភាបើដាំនៅរដូវប្រាំងអាចដាំនៅកន្លែងដីទាបបានរណ្ដៅដែលអ៊ំស្រីបានជីកមានទំហំ5តឹក4ជ្រុងនិងជម្រៅ3តឹកបន្ទាប់ពីជីករួចគាត់បានយកជីលាមកគោស្ងួតមកច្របល់ជាមួយដីរួចយកទៅដាក់ក្នុងរណ្ដៅឲ្យពេញបន្ទាប់មកយកគ្រាប់មកដាំយកតែម្ដងដោយដាក់10គ្រាប់ក្នុងមួយរណ្ដៅកោការថែទាំការដករំលួសកូននៅពេលដែលត្រឡាចដុះបានស្លឹក2ទៅ3គាត់បានដករំលួសកូនណាដែលអំចេញកូនត្រឡាចណាដែលមិនសូវរឹងមាំដោយទុកតែកូនត្រឡាចធំធំ4ដើមក្នុងមួយរណ្ដៅលុះដល់ត្រឡាចរៀងធំបន្តិចស្លឹក6ទៅ7ទើបគាត់ដករំលួសមួយសាទៀតទុកតែកូនណាដែលរឹងមាំជាងគេ2ដើមប៉ុណ្ណោះការប្រើប្រាស់ជីបំប៉ននៅពេលជ្រុំគួលដករំលួសកូនត្រឡាចអ៊ំស្រីបានយកទីមុខគោស្ងួតមកជ្រុំនៅក្នុងរណ្ដៅក្បែរគល់របស់វាហើយពូនដីពីលើបន្តិចបន្តិចបន្ទាប់ពីថែមជីលើកទី1ហើយបានរយៈពេល20ថ្ងៃក្រោយមកគាត់បានយកទីមុខគោស្ងួតមកជុំដាក់ក្បែរគល់ម្ដងទៀតការដាក់ជីអនុវត្តដោយលើកទី1ដែរការស្រោចស្រពការស្រោចស្រពធ្វើឡើងជាប្រចាំមួយថ្ងៃ2ដងព្រឹកល្ងាចប៉ុន្តែនៅពេលត្រឡាចមិនទាន់ដុះចេញពន្លកការស្រោចមិនត្រូវឲ្យជោគពេកនោះទេលុះដល់ត្រឡាចដុះចេញស្លឹក3ទៅ4ទើបចាប់ផ្ដើមស្រោចឲ្យជោគតែបើនៅរដូវវស្សាមិនចាំបាច់ស្រោចទឹកទេការរៀបចំត្រឹមការដោតត្រឹមធ្វើឡើងនៅថ្ងៃដែលយើងដាក់ជីលើកទី1ពេលត្រឡាចមានស្លឹក3ទៅ4យើងដោតចុងឫស្សីឬកូនឈើជុំវិញរណ្ដៅដើម្បីឲ្យដៃត្រឡាចចាប់តោងឡើងនៅពេលដែលដៃត្រឡាចឡើងផុតចុងឫស្សីឬមែកឈើដែលយើងដោតដំបូងយើងត្រូវធ្វើត្រើងឲ្យវាឡើងម្ដងទៀតត្រើងលើក្រោយនេះធ្វើរបៀបជារៀនរបៀបធ្វើត្រើងពេលត្រឡាចធំចំណែកត្រើងរបស់អ៊ំស្រីមានទំហំតតឹង4ម៉ែត្របណ្ដោយ7ម៉ែត្រនិងកម្ពស់ប្រហែល2ម៉ែត្រចំពោះត្រើងជារៀននេះធ្វើកាន់តែធំកាន់តែល្អដើម្បីកុំឲ្យវាក្រាស់ពេកខការប្រមូលផលជាទូទៅចំពោះដំណាំត្រឡាចបន្ទាប់ពីតាមបានរយៈពេលប្រហែលជិត3ខែយើងអាចបេះប្រមូលផលបានអ៊ំស្រីចាប់ប្រមូលផលបន្តបន្តរហូតបើគិតទៅរយៈពេលតែ1ខែប៉ុណ្ណោះក្នុង1គុំគាត់បេះត្រឡាចបានចំនួន120ផ្លែក្នុង120ផ្លែនេះគាត់បានយកទៅលក់នៅទីផ្សារលក់នៅក្នុងភូមិហើយនឹងទុកបរិភោគនៅក្នុងគ្រួសាររបស់គាត់ហើយបើគិតទៅគាត់អាចប្រមូលផលបានរហូតដល់ជិត2ខែទៀតតែនៅដំណាក់កាលចុងក្រោយចំនួននៃផ្លែនឹងមានការថយចុះបន្តិចមិនដូចការប្រមូលផលជាលើកដំបូងទេបាទដូច្នេះយើងឃើញថាបទពិសោធន៍របស់អ៊ំស្រីមាសជនពិតជាបទពិសោធន៍ដ៏ល្អដែលអាចចែករំលែកទៅកាន់ប្រជាកសិករយើងឲ្យគាត់ចងចាំទុកជាបទពិសោធន៍ហើយយកទៅសាកល្បងដើម្បីដាំឲ្យបានផ្លែច្រើនដូចជាអ៊ំស្រីមាសជនដែរបាទដូច្នេះសរុបបទពិសោធន៍សំខាន់ក្នុងការដាំត្រឡាចមានដូចខាងក្រោមពេលត្រឡាចដុះបានស្លឹក3ទៅ4ត្រូវដកកូនចេញខ្លះ
ដោយទុកតែ4ដើមក្នុងមួយរណ្ដៅពេលត្រឡាចដុះធំបន្តិចស្លឹក6ទៅ7ទើបដករំលោះមួយសាទៀតជាចុងក្រោយដោយទុកតែ2ដើមក្នុងមួយរណ្ដៅធ្វើត្រឿងឲ្យបានធំការពីកុំឲ្យចំទឹកនៅក្នុងរណ្ដៅដាំថែមជីឲ្យបាន3ទៅ4ដងក្នុងមួយវដ្តជីវិតជាពិសេសក្រោយពេលប្រមូលផល2ទៅ3សាស្រោចទឹកឲ្យបានទៀងទាត់2ដងក្នុងមួយថ្ងៃនៅរដូវប្រាំងបាទដូច្នេះយើងឃើញថាអត្តបទបច្ចេកទេសដាំត្រឡាចឲ្យបានផ្លែច្រើនរបស់អ៊ំស្រីមាសជនខ្ញុំបានរៀបរាប់យ៉ាងលម្អិតមកហើយហើយថែមទាំងសង្ខេបជូនបងប្អូនអរគ្នាទុកជាបទពិសោធន៍សម្រាប់យកទៅសាកល្បងថាតើការដាំត្រឡាចតាមវិធីរបស់អ៊ំស្រីមាសជនពិតជាទទួលផលបានល្អពិតមែនដែរឬទេហើយសម្រាប់គ្រាប់ពូជបច្ចុប្បន្នគឺយើងអាចរកទៅទិញនៅលើទីផ្សារបាទរកទិញនៅលើទីផ្សារវាមានទៅតាមប្រភេទដែលយើងចង់បានមានត្រឡាចផ្លែច្រើនឬមួយក៏ត្រឡាចមិនសូវផ្លែបាទហើយយើងចង់បានបែបណាគឺយើងជ្រើសរើសបែបនោះបាទនៅលើទីផ្សារគឺមានទាំងអស់បងប្អូនទាំងអស់គ្នាបាទហើយសម្រាប់បងប្អូនដែលគាត់នៅមានចម្ងល់អាចខមមិននៅក្នុងវីដេអូខាងក្រោមនឹងមកហើយខ្ញុំនឹងរកអត្ថបទល្អល្អបន្ថែមទៀតដើម្បីចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់នៅល្ងាចនេះខ្ញុំក៏សូមជម្រាបលាបងប្អូនទាំងអស់គ្នាត្រឹមតែប៉ុណ្ណេះហើយក៏សូមជូនពរដល់បងប្អូនទាំងគ្នាឲ្យមានសុខភាពល្អដើម្បីប្រកបកិច្ចការងារនៅក្នុងជីវភាពគ្រួសារឲ្យបានប្រសើរឡើងបាទអរគុណច្រើនសូមជម្រាបលា